ព្រមត្រូវតែស្និកជនលោកអ្នកដឹងស្រាប់ហើយចាប់ពីកម្ពុជានៅក្នុងការផ្ទុះឡើងនៅព្រឹត្តិការណ៍សហគមន៍20កុម្ភៈហើយក៏មាននៅការរីករាលដាលនៃជំងឺ COVID-19 ចាប់ពីមួយថ្ងៃទៅមួយថ្ងៃហើយនៅក្នុងនោះចាប់បារម្ភជាមួយនឹងរាជរដ្ឋាភិបាលក៏បានចេញនូវសេចក្តីសម្រេចស្ដីពីការកោចក៏ដូចជាការបិទរាំងខ្ទប់នៅក្នុងរាជធានីភ្នំពេញក៏ដូចជាក្រុងតាខ្មៅឃើញថាចាប់បារម្ភជាមួយនឹងការបិទខ្ទប់រាជធានីភ្នំពេញរួមជាមួយនឹងខនឹងក្រុងតាខ្មៅនេះដែរគឺចាប់បារម្ភជាមួយនឹងផ្សារកសិផលចាលេងនវត្រាគឺបានហ៊ានលក់អង្គចាគឺខាតជូនទៅដល់ប្រជាពលរដ្ឋក្នុងពេលដែលកម្ពុជារងនូវផលប៉ះពាល់ដោយសារតែជំងឺ COVID-19ក្នុងសារពិសេសបន្ទាន់របស់សម្ដេចតេជោហ៊ុនសែនកាលពីល្ងាចថ្ងៃទី16ខែមេសា2021តាក់ទងទៅនឹងការចេញបទបញ្ជាជាថ្មីទៀតជំនួយការហាមផ្ដាច់ការចរាចរណ៍របស់ប្រជាពលរដ្ឋរយៈពេល14ថ្ងៃមិនឲ្យចាកចេញពីផ្ទះឬភូមិនឹងឆ្លងខេត្តសម្ដេចតេជោលោកបានសរសើរចំចំទៅដល់ផ្សារកសិផលធម្មជាតិរបស់អ្នកឧកញ៉ាលេងនវត្រាដែលបានលះបង់ធនធានទិញអង្ករទុកលក់ចេញខាតដើមដើម្បីទប់តម្លៃអង្ករឡើងថ្លៃខ្លាំងនៅលើទីផ្សារក្រុមហ៊ុនរបស់លេងនវត្រាបានលក់អង្ករខាតដល់ទៅជាង40ដុល្លារសហរដ្ឋអាមេរិកនៅក្នុងមួយតោនសម្ដៅរួមចំណាយជាមួយនឹងរាជរដ្ឋាភិបាលនិងជួយសម្រួលទៅដល់ប្រជាពលរដ្ឋខ្មែរដែលមានតម្រូវការស្បៀងពិតប្រាកដប្រមុខរាជរដ្ឋាភិបាលសម្ដេចតេជោថ្លែងក្នុងសារពិសេសល្ងាចថ្ងៃទី16ខែមេសានេះគបញ្ជាក់ដែរថាផ្សារកសិផលធម្មជាតិរបស់អ្នកឧកញ៉ាលេងនវត្រាជាទីផ្សារដ៏គំរូមួយនៅក្នុងចំណោមអ្នកលក់ទំនិញជាច្រើនផ្សេងៗទៀតដែលមិនត្រឹមតែមិនឆ្លៀតឱកាសដំឡើងថ្លៃទំនិញសពមុខរបស់ខ្លួនទេថែមទាំងហ៊ានលះបង់ទម្លាក់លុយស្វែងរកដៃគូផ្គត់ផ្គង់អង្ករដល់រាប់ពាន់តោនហើយលក់ចេញវិញខាតដើមថែមទៀតផងនៅក្នុងមួយតោនផ្សារកសិផលធម្មជាតិលេងនវត្រាលក់ខាតដើមដល់ទៅ40ដុល្លារអាមេរិកដោយតម្លៃមួយបាវទម្ងន់50គីឡូក្រាមប្រភេទអង្ករផ្កាម្លិះលេខ2លក់ជូនអតិថិជនត្រឹមតែ 76,000 រៀលតែប៉ុណ្ណោះតម្លៃនេះបើធៀបទៅនឹងតម្លៃអង្ករទាំងលក់រីនិងលក់បោះដុំគឺគ្មានឡើយព្រោះតម្លៃអង្ករនៅលើទីផ្សារមួយចំនួនត្រូវឈ្មួញឱកាសនិយមដំឡើងថ្លៃតាមតែមាត់ខ្លួនថាកន្លែងខ្លះឡើងថ្លៃដល់មួយបាវជាង100,000រៀលឬចូល720,000រៀលក៏មានដែរដូច្នេះសូមបងប្អូនអតិថិជនទាំងអស់ឈប់បារម្ភពីបញ្ហានេះទៀតទៅអតិថិជនអាចកំងទិញអង្ករបន្លែត្រីសាច់និងគ្រឿងឧបភោគបរិភោគសពមុខដតីទៀតនៅតាមគ្រប់សាខាផ្សារកសិផលធម្មជាតិលេងនវត្រាដែលគ្រាន់តែបញ្ជាទិញតាមអនឡាញគ្រាន់តែចូលទៅបញ្ជាក់លេខទូរស័ព្ទនិងទីតាំងនៅលើ Facebook Page ផ្សារលេងនវត្រាខាងបុគ្គលិកផ្សារនឹងតាក់ទងទៅអតិថិជនវិញមិនខាន